សូមព្រះជាម្ចាស់បានប្រកបដោយព្រះពរគឺស្ដាយលើពិភពលោកទាំងមូលទានហាមកផែនដីសម្រាប់ទុំគុំសូមអរគុណព្រះអង្គក្នុងនាមព្រះយេស៊ូវជាបុត្រាព្រះអង្គអាមែន។